ban xua không ấy nơi chọn và cái lại chăng đấy đó xong đại chân ngày thì đập mũi vậy chừng làm đập mũi ngày vậy plate đập ngày đập mũi ngày xong lại chăng đấy đó độ clear lăng mỏng manifestពាក្យខណ្ឌសាមញ្ញយើងកត់ឲ្យថា aggregate ណាគាត់ថែមពាក្យពីរទៀតខន្ធៈប្រែថាគំនោទេណាខន្ធធាតុអាយតនៈអីចឹងនៅក្នុងអរិយសច្ចៈយើងរៀនសាមញ្ញហ្នឹងតកតងនឹងសេចក្តីទុក្ខដល់យើងរៀនពីសេចក្តីទុក្ខទៅសរុបដោយខ្លីសេចក្តីទុក្ខទាំងអស់វាប្រជុំចុះដោយអំណាចនៃបញ្ញខណ្ឌនេះមកពីយើងមានរូបហ្នឹងមកពីយើងមានជីវិតហ្នឹងទេណាបានវាមានសេចក្តីទុក្ខអញ្ចឹងហើយបានយើងរៀនតកតងទៅនឹងខន្ធៈនេះប្រែថាគំនោណា aggregate នេះគេប្រើនេះជាងគេណាបើក្នុងភាសាអង់គ្លេស aggregate នេះសំដៅដល់ខណ្ឌហ្នឹង heap ក៏បាន mass ក៏បានគំនោឬក៏បង្គំដោយយើងប្រើពាក្យថាបញ្ចខណ្ឌ5អញ្ចឹងណាខណ្ឌ5ហ្នឹងនៅក្នុងខណ្ឌនីមួយវាសិតតែផ្គុំឡើងពីធាតុផ្សេងគ្នាទីហោថារូបខណ្ឌរូបនៅគាត់ឲ្យយើងនិយាយពីការផ្គុំឡើងវាមានធាតុ4ណានៅក្នុងហ្នឹងទៀតណានៅក្នុងរូបមួយមានធាតុ4ធាតុដីធាតុទឹកធាតុភ្លើងធាតុខ្យល់អាហ្នឹងគេប្រើពាក្យ hip ប្រើពាក្យអីហ្នឹងណាបញ្ចខណ្ឌដល់ឧបាទានអ្នកហ្នឹងប្រែថាម៉េចទៀតណាមិនទៀតឧបាទានអ្នកគឺប្រកាន់មមជាប់ស្អិតអង់គ្លេសគេច្រើនប្រើពាក្យ clinging នេះហើយជួនកាលយើងឃើញ grasping នេះដែរម្ដងមកកាលជួនកាលក៏ឃើញពាក្យ attachment នេះដែរប៉ុន្តែពាក្យដែលត្រូវជាងគេគឺកណាដាក់ខាងមុខនេះណាឲ្យតែពាក្យកណាដាក់ខាងមុខហ្នឹងមានន័យថា mostly used ត្រូវបានគេយកទៅប្រើញឹកញាប់ជាងគេហើយណាមួយអង្គទៀតមិនមកបើមាសណាហើយសាមញ្ញយើងរៀនដល់កន្លែងចំណុចសង្ខេប in short in brief អីគេទៀត in brief the 5 aggregates of clinging are suffering នឹងនៅក្នុងសភៅហ្នឹងណាលោកកសេអញ្ចឹងប៉ុន្តែនឹងប្រកេន clear មួយដែលភិក្ខុបោធិដែលជាអ្នកនិពន្ធជនជាតិអាមេរិកណាលោកប្រកែពុទ្ធសាសនាលោកប្រើពាក្យប្លែកពីហ្នឹងទៀតអញ្ចឹងខ្ញុំនឹងប្រកេនព្រះអង្គដើម្បីចេះឲ្យបានច្រើនណា The 5 aggregates of clinging are suffering ណាសាមញ្ញយើងរៀនពាក្យហ្នឹងណា The 5 aggregate of clinging are suffering នៅណាប្រកេនពាក្យមកទៀតកណាដកស្រង់ពីត្រៃបិដកអង់គ្លេសដែលភិក្ខុបោធិលោកប្រើណា The 5 bundle នេះមួយទៅណា
một tiết và bịa the five five bundles of grasping fuel បងអត់ចេះពាក្យហ្នឹងទេខុសនេះដាច់ហ្មងអត់ដឹងថាម៉េចតែពិតតែមួយប៉ុន្តែលោកលេងពាក្យដល់ចេះកទេស are painful ញ៉ាកន្លែង suffering ហ្នឹងលោកដូរពាក្យដាក់ painful វិញ នេះនៅក្នុងពាក្យសភៅយើងណាក្នុងសភៅយើងហ្នឹងអានេះសំណក់ស្រង់ពីភិក្ខុពោធិលោកជាជនជាតិអាមេរិកកាំងលោកទៅរៀនពុទ្ធសាសនានៅប្រទេសស្រីលង្កាស្រាវជ្រាវរហូតដល់ធ្វើការនៅក្នុងក្រុម PTS ហ្នឹង Pali Tech Society ខ្លាំងណាស់គង់នៅអាមេរិកកាំងជាអាមេរិកកាំងអញ្ចឹងពាក្យហ្នឹងស្មើគ្នាទៀតណាដូចគ្នាទេបងប្រើមួយណាក៏បានដែរប៉ុន្តែទូទៅ យើងឃើញពាក្យនេះញឹកញាប់ជាងគេ The five aggregates of clinging are suffering ណានិយាយដោយខ្លីគឺបញ្ចុបាទានខណ្ឌគឺជាសេចក្តីទុក្ខការប្រកាន់មាំចំពោះបញ្ចខណ្ឌគឺជាសេចក្តីទុក្ខណា clinging នេះគឺឧបាទាននៅក្នុងខណ្ឌ5គឺជាសេចក្តីទុក្ខឧបាទានហ្នឹងប្រែថាប្រកាន់មាំសេជាបល័យមិនទៅឧបាទានក្នុងបញ្ចខណ្ឌឬខណ្ឌ5ហ្នឹងឧបាទានក្នុងបញ្ចខណ្ឌ គឺជាសេចក្តីទុក្ខHow are you? Yeah. Okay. Yeah, I'm okay. Thanks.ពាក្យនោះbundle មានន័យថាមកជា bundle បានដល់ហ្មងធម្មតាន័យវាគឺនេះមកពាក្យ aggregate ហ្នឹង a collection a heap ការផ្គុំណាស់ទៅពាក្យបានដល់ដូចជាមានពាក្យអីមួយទៀតបានដល់ដូចជាតយងចេកអាតយងស្ទងដូចជាប្រើពាក្យបានដល់ banana bundle ថាជាអញ្ចឹងហើយជាពាក្យហ្នឹងដែរ banana bundle ធៀងណាតយងសយងចេកបើទៀត bunch ហ្នឹងអាហ្នឹងតាក់ទងផ្កាដល់នេះណាន័យដូចគ្នាតែន័យស្មើនឹងពាក្យថា aggregate នេះដូចពាក្យ collection ហ្នឹងស្តៀងគ្នាហ្នឹង bundle grasping ហ្នឹងគឺ clinging ហ្នឹងដូចគ្នា
grasping ហ្នឹងគឺគេទៀតប្រកាន់មមបើថាចាប់អញ្ចឹងគឺចាប់ញ៉ាំយើអត់លេងឧបាទានដោយឥន្ទ្រីវាចាប់របស់ឧបាទានហ្នឹងអត់លេង grasping fuel បែបមិន fuel ប្រេងឥន្ធនៈសាំងអានេះចាក់សាំងដុតទៅណាគណៈពាក្យគេប្រើបច្ចេកទេសជាប់គ្នាអញ្ចឹងណាបណ្ណន័យហ្នឹងគឺន័យដូចតែគ្នានឹងឯងគឺការប្រកាន់មមនៅក្នុងខណ្ឌ5គឺជាសេចក្តីទុក the same sentences this one was translated or interpreted by Pico Botti an American Buddhist scholar yeah គឺណា painful pain มันជាសេចក្តីទុក្ខដែរស្មើពាក្យ misery suffering sorrow stress disease unease discomfort មានពាក្យ discomfort មួយទៀតណាកណាឃើញក្នុងសភៅវិខពោធិលោកប្រើពាក្យ discomfort comfort បែរថា comfortable ទេផាសុខភាព discomfort also means suffering yeah this word also can be used so you just need to know as many words as possible discomfort ហ្នឹងមានន័យថាទុក្ខដែរណាទុក្ខដែរណាមិនកត់បញ្ចូលបន្ថែមក្នុងព្រះអង្គកត់ថ្ងៃមុនទៅថ្ងៃមុនណាអរគុណដែរមានញាតិញោមម្នាក់គាត់ comment កែពាក្យ abandon ថ្ងៃមុនយើងអត់ដឹងថា abandon ជា noun ទៅជាស្អីថ្ងៃមុនគេដាក់ទៅជាrun ទៅជា abandoning តែពិតពាក្យគេ abandonment អរគុណច្រើនញោមភ្លេចឈ្មោះបាត់ហើយទៅមើល comment វិញ abandonment ណានេះជា noun ថ្ងៃមុនណាលះបង់វាចាណា abandon ទៅជា abandonment ជា noun ហើយមានញោមមួយ comment ថាពេលគាត់ក្តារខៀនហើយលោកម្ចាស់បយលងាកចេញក្តារខៀនតិចឲ្យគាត់កត់ផងកុំឲ្យបាំងដល់ដងកត់ហើយឈោអញ្ចេះហ្នឹងហើយ abandonment So yesterday we were discussing about the 5 aggregates of clinging or suffering ណាសមិញយើងបាននឹងកំពុងតែវិភាសាអំពីឧបាទានការប្រកាន់មមនៅក្នុងបញ្ចក្ខន្ធ5នេះគឺជាប្រភពនៃសេចក្តីទុក្ខពិតប្រាកដឯដែលពាក្យចង់សម្ដៅហ្នឹងព្រះអង្គពាក្យដែលសំខាន់ជាងគេគឺឧបាទាននេះទេអានេះដែលត្រូវលះ This is to be removed to be get it off not this one because now we already have life so we cannot commit suicide or kill ourselves in order to get rid of suffering but we can do this we can remove this one upadana clinging grasping what do we cling on to what do we grasping on to តែយើងប្រកាន់មមទៅលើគេទៀតបញ្ចក្ខន្ធ yeah we are clinging on the 5 aggregates what are the 5 aggregates តាបញ្ចក្ខន្ធ5មានអីខ្លះរូបអង់គ្លេសថាម៉េចរូប form materiality corporeality matter or body ក៏បានកណាទី2ឯគេទៀតវេទនាណាវេទនាមានន័យថាម៉េចអង់គ្លេស feeling or sensation number 3សញ្ញា that is perception or memory number 4សង្ខារៈពាក្យអីខ្លះសង្ខារៈសាមញ្ញ mental formation mental disposition ក៏បានឬក៏ disposition ទៅទេក៏បាន mental activity ក៏បានមានពាក្យមួយទៀតណាកណាមើលទៅវិកពុទ្ធិជួបទៀតណា mental activity ហ្នឹងក៏វាចេញពាក្យថា mental ដូចគ្នាក៏ថែម activity ហ្នឹងក៏ហើយ volition ក៏បាន intention ក៏បានពីព្រោះវាជាតួចេតនាកន្លែងហ្នឹងដែលកម្មណាសង្ខារហ្នឹងវាដែលជាអ្នកតាក់តែងនៅកម្មហ្នឹងឯងណាជាតិកំណើតក៏កើតត្រឹមសង្ខារហ្នឹងដែរចាំបន្តិចទៀតណាបញ្យលបន្ថែម
number 5 វិញ្ញាណ consciousness or mind ណាឥឡូវដោយសារនេះមិនមែនជាម៉ោងរៀនអភិធម្មឬក៏ម៉ោងពធទេណាមិនចង់ឲ្យស៊ីជម្រៅខ្លាំងឬក៏ចំណាយពេលទៅលើបរមត្តច្រើនគាត់តែចង់បញ្យល់ត្រួសអំពីថាហេតុអ្វីបានជាពុទ្ធសម្ដែងអំពីទុក្ខសច្ចៈហ្នឹងព្រះអង្គចង់និយាយពីអីឲ្យច្បាស់ Why the Buddha explained that life is suffering or the first noble truth is suffering because first and foremost before we can move on or go on with our goal in life we have to understand about life first and foremost we have to understand what is life we have to give the definition we have to give the meaning of what is life so there might be many different definition or meaning concerning with the word life but in Buddhism in any way life is always concerned with the suffering by saying so it is not optimistic nor pessimistic but rather it is realistic because what the Buddha taught is very true what the Buddha taught is reality in our life that nobody can avoid every one of us has to face this problem in life as long as we have this body this mind so we have to face we have to encounter a lot of things in our life up and down changing right ចឹងហើយបន្តថានៅពេលដែលយើងមានបញ្ញខណ្ឌនឹងមកហើយនេះយើងអាចគេចផុតអំពីសេចក្តីទុក្ខទេទៅព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនៅក្នុងអរិយសច្ចៈ4ទី1ហ្នឹងគឺផ្ដើមអំពីទុក្ខសច្ចៈបើយើងមិនទទួលស្គាល់ថាជីវិតហ្នឹងគឺជាទុក្ខទេតើយើងអាចស្វែងរកសេចក្តីសុខតើយើងអាចនឹកឃើញពាក្យថាចង់បានសុខទេអញ្ចឹងមនុស្សដំបងឡើយតើតែជួបសេចក្តីទុក្ខហើយបានជានឹករកសេចក្តីសុខឃើញគឺថាអូខ្ញុំចង់បានអីទេចង់តែបានសុខមានន័យថាគាត់ហ្នឹងជួបទុក្ខហើយប៉ុន្តែសេចក្តីទុក្ខដែលជួបហ្នឹងវាមានសន្តានបែបភេទផ្សេងគ្នាទៅតាមបុគ្គលរៀងខ្លួនអញ្ចឹងណាប៉ុន្តែជាទូទៅនរណាក៏ជួបគ្រាន់តែផ្សេងគ្នាតិចហើយនឹងច្រើនតែប៉ុណ្្នឹងកណាមានអីឈឺនឹងមនុស្សយើងណាគ្រាន់តែរឿងរូបរាងកាយមួយហ្នឹងវាគ្រប់គ្រាន់នឹងឈឺអីទៀតអត់ចាំបាច់និយាយទៅវត្ថុក្រៅខ្លួនអត់ចាំបាច់ទៅនិយាយដល់ផ្លូវចិត្តទេដែលជាសមុទ្ឋានដែលនាំឲ្យកើតនៅសេចក្តីទុក្ខណាសំបីតែរូបកាយមួយដែលយើងមានហ្នឹងខណ្ឌ5នេះបង្គុំឡើងនៃខណ្ឌ5គ្រាន់តែរូបមួយហ្នឹងសួរថាមានទុក្ខប្រមាណហើយជំងឺដំកាត់គ្រប់ប្រភេទមែនទេបងមានដៃឈឺដៃមានជើងឈឺជើងមានមាត់ឈឺមាត់មានធ្មេញឈឺធ្មេញឯកណាមានភ្នែកឈឺភ្នែកតំវះហើយទាំងពីរណាបកភ្នែកទាំងពីរមានក្បាលឈឺក្បាលមានច្រមុះឈឺច្រមុះថាមានអីឈឺហ្នឹងបងមនុស្សយើងមានអីឈឺហ្នឹង You understand is that partly you said you have a head you are headache yeah you have no leg yeah when we talk about suffering it is not just referring to mental suffering alone but if only we think about just body our body it is painful enough already concerned with the body with our physical body a lot of disease a lot of sickness that can be a reason from our physical body whatever we have that will be conducive to suffering for example if we have eye you will have eye problem like myself I have just been operated with my eye cataract which block me from seeing and if we have our head we also have a headache when we have teeth we also have teeth problem whatever we have that will be leading to suffering there are two sides for each thing what there are two sides for each thing right sorry again there's life and death yeah life and death that's what we compare to the nature of all reality that has the characteristic of arising and passing away so in the same way as long as we have this body not simply just
enjoying temporary or momentary happiness, but the reality is we have to face suffering most of the time, right? Even though we say that there is still so many kinds of happiness that we enjoy in this life with this physical body, but in the Buddha's opinion, in the view of Arahant, the noble one, they see that those enjoyment or what they call sensual pleasures is not everlasting. It only happens just to cease, just to pass away. So that is not real happiness that the Buddha wants us to achieve. What his purpose was to advise the followers to attain the ultimate goal, that is the everlasting happiness or the ultimate happiness, Baroma Sok, Parama Sukha. That is Buddhism is always talking about. ណាឥឡូវដោយសារយើងរៀនអំពីទុក្ខសច្ចៈអញ្ចឹងហើយបានជាយើងនៅតែនិយាយអំពីបញ្ញខណ្ឌដដែលចង់ឲ្យព្រះអង្គយល់អំពីបញ្ញខណ្ឌហ្នឹងដែលជាប្រភពនៃសេចក្តីទុក្ខមានច្រើនដោយបានយើងរៀនពីម្សិលមិញហើយសេចក្តីទុក្ខផ្លូវកាយផ្លូវចិត្តសេចក្តីទុក្ខព្រោះការនិរិះព្រាត់ប្រាសចាក់សត្វនិងសង្ខារជាទីស្រឡាញ់ជួបប្រសពជាមួយសត្វនិងសង្ខារមិនជាទីគាប់ចិត្តក៏ជាទុក្ខចង់បានរបស់អីវាមិនបានក៏កើតទុក្ខរបស់មិនចង់បានចេះតែកើតក៏មិនកើតក៏យើងកើតទុក្ខណាឈឺក៏ទុក្ខកើតចាស់ជរាស្លាប់ណាទុក្ខទាំងអស់ប៉ុន្តែបាននិយាយឲ្យសង្ខេបទៅដោយខ្លីទៅថាសេចក្តីទុក្ខហ្នឹងមូលហេតុធំវាមកពីណាទៀតមកពីអីកណាបើនិយាយភាសាសាមញ្ញថាមកពីយើងមានជីវិតថាមកពីយើងកើតមកពីយើងមានជីវិតតែបើនិយាយភាសាធម៌បរមត្ថមកពីយើងមានបញ្ញខណ្ឌមែនទេទៀតហើយបើត្រឹមតែមានបញ្ញខណ្ឌហ្នឹងវាមានទុក្ខទៅហើយមានទុក្ខមកតង់ទៅហើយយើងទៅបន្ថែមឧបាទានទៅលើសេចក្តីទុក្ខទៀតទៅលើបញ្ញខណ្ឌទៀតនេះអាហ្នឹងអាដែលសំខាន់ជាងគេនេះ This is the most important thing sir as long as we have this five aggregate or what we call this element which make us as a being, right? Being or human being is only composed of five aggregate. Yesterday we already studied, and if we categorize into two types as a matter and mind, that is what make us as a human being, right? So in detail we have five aggregate. So as long as we have this five aggregate, we become born, and then life come to happen. Wherever there is life, there is sorrow. There must be suffering because of this life. But what is even more add to suffering is because upadana or clinging that we add on to the five aggregate that has already been there. So we cannot remove this ណាយើងអត់អាចធ្វើអត្តឃាតឬក៏រំលាយបញ្ញខណ្ឌក្នុងពេលឥឡូវហ្នឹងមិនអាចរំលាយដោយវិធីណាទេមានតែតាមរយៈការលះនៅឧបាទានសិនណាចាប់ផ្ដើមពីការលះនៅឧបាទាននេះអាការប្រកាន់ហ្នឹងសំខាន់ណាស់ទៀតបងយល់ទេនិយាយភាសាសាមញ្ញថាមនុស្សយើងកាលណាប្រកាន់ច្រើនទុកច្រើនទេទៀតប្រកាន់ច្រើនណាឧទាហរណ៍ថាធ្វើអីបន្តិចខុសអត់ត្រូវចិត្តអញ្ចឹងទៅក៏រឿងទៅតោសៈច្រើនក៏រឿងលោភៈជាប់ចម្ពាក់ច្រើនអាហ្នឹងសិតតែការប្រកាន់មមនៅក្នុងខណ្ឌទាំង5ហ្នឹងឧទាហរណ៍ថាយើងលោភចង់បានអីមួយអាហ្នឹងមកពីយើងគិតថាមានយើងហើយរបស់ហ្នឹងត្រូវបានមកយើងគ្រាន់តែយើងប្រកាន់នឹងតួខ្លួនថាណាអាយme mine for example. This is the clinging on five aggregate as we normally name it just for the sake of communication or for the sake of addressing one another. តាមធម្មតាយើងបង្កើតបញ្ញត្តិនេះមកនេះខ្ញុំរបស់ខ្ញុំគាត់របស់គាត់គេរបស់គេយើងបង្កើតបញ្ញត្តិគ្រាន់តែជាពាក្យហៅនេះមកដើម្បីងាយទំនាក់ទំនងគ្នាទេប៉ុន្តែដល់ពេលយើងប្រើយូរទៅចាប់ផ្ដើមមានការជាប់ចម្ពាក់អញរបស់អញគេរបស់គេអ្នករបស់អ្នកអញ្ចឹងទៅវាមានការបែងចែករហូតដល់យូរទៅ
អារម្មណ៍ដែលយើងចាប់ផ្ដើមថ្នាំងថ្នាក់ណាដោយសារទោសៈអារម្មណ៍ដែលជាប់ដោយសារលោភៈអារម្មណ៍ដែលវង្វេងដោយសារមោហៈហ្នឹងវាទៅឧបត្ថម្ភបន្ថែមទៅឧបាទានហ្នឹងឡើងខ្លាំងហ្មងនេះ clinging គឺយើង clinging towards what we have and even this terminology this words as I me mine this is just a concept not reality this is just a conventional truth សំបីតែពាក្យដែលប្រើបញ្ញត្តិសម្រាប់ហៅលើបុគ្គលហ្នឹងក៏យើងចាប់ផ្ដើមជាប់ចម្ពាក់ហើយទាំងតែវត្ថុទាំងអស់ហ្នឹងអត់មានពិតផងហ្នឹងអត់មានទេមែនទេអត់មានទេនេះពាក្យខ្ញុំគេរបស់យើងគ្រាន់តែបង្កើតដើម្បីហៅគ្នាតាប៉ុន្តែពេលមែនតើយើងគិតថាហ្នឹងវាមានថាខ្ញុំហ្នឹងមានមែនគេវាមានគេវាមានយើងវាមានខ្ញុំប៉ុន្តែថ្នាក់បរមត្តសច្ចធម៌ដល់ពេលយើងយល់ដល់ទីជម្រៅទៅថាវាអត់មានគេអត់មានយើងអត់មានខ្ញុំមានតែខណ្ឌ5អញ្ចឹងមានតែរូបវេទនាសញ្ញាសង្ខារវិញ្ញាណរូបគុំឡើងដោយធាតុ4អញ្ចឹងទៅទឹកដីភ្លើងខ្យល់ទៅដីប្រមាណទឹកប្រមាណអីប្រមាណចែកតាមហ្នឹងទៀតទៅវាមានផ្នែកអញ្ចឹងណាបើកណាថាយើងយល់អំពីបញ្ញខណ្ឌ5ឲ្យច្បាស់ទៅយល់អំពីអរិយសច្ចៈ4កាន់តែច្បាស់ពីព្រោះ because the four noble truths is center or revolve around suffering whenever we talk about the four noble truths the problem or the context is fully relatively concerned only with the suffering so we cannot really understand the four noble truths without understanding of the five aggregate because the clinging on five aggregate is the real cause of suffering so if you really want to get real peace and happiness or ultimate happiness what do you need to do you have to remove the root cause of suffering ណាយើងសិក្សានៅក្នុងអរិយសច្ចៈ4គឺជាខ្លឹមសារទាំងមូលនៃពុទ្ធសាសនាដែលព្រះអង្គចង់សម្ដែងហ្នឹងគឺនៅក្នុងអរិយសច្ចៈ4ហ្នឹងថាអ្វីៗវាជាទុក្ខជីវិតហ្នឹងគឺជាទុក្ខប៉ុន្តែបើសិនជាយើងស្វែងរកមូលហេតុនៃសេចក្តីទុក្ខឃើញយើងប្រកាសជាមានដំណោះស្រាយយើងប្រកាសជាអាចចេញរួចអំពីសេចក្តីទុក្ខហើយពុទ្ធលោករកឃើញហើយលោកគ្រាន់តែយកមកចែករំលែកជាមួយយើងអ្វីដែលលោកចែករំលែកហ្នឹងហើយដែលហៅថាព្រះធម៌ឬក៏ Buddhism ណាទេណាអញ្ចឹងព្រះអង្គយើងរៀនច្រើនហើយមិញថាសេចក្តីទុក្ខច្រើនណា12កងតាំងចេះមួយចុះមួយសត្វទុក្ខទាំងអស់ដល់សរុបចុងក្រោយថាមកពីមានបញ្ញខណ្ឌនេះទៅយើងមានសេចក្តីទុក្ខអាហ្នឹងទុក្ខមកតង់ហើយយើងទៅបន្ថែមឧបាទានលើបញ្ញខណ្ឌទៀតថាអាការប្រកាន់មមនៅក្នុងបញ្ញខណ្ឌហ្នឹងទៅជាសេចក្តីទុក្ខពិតប្រាកដអញ្ចឹងដល់ពេលយើងរៀនលះឧបាទាននេះ five clinging we have to learn train our mind to get rid of this not to cling on anything not to attach on anything just use it for the sake of your for example like commodity things that you use in daily life do not attach on it we know that it is hard to not attach to anything that we like but we can do it step by step try to get rid of attachment day by day we have to develop it day by day otherwise we cannot get it from suffering as long as we have strong attachment or strong clinging towards what we have when you mean material you don't mean only inanimate matter right you mean also living beings so in your family anything that we have in our life even concerning with ourselves or with the others around us because as like I said that in the Buddhist concept it is non-self nothing which we can claim as I as me as mine I we you they all just a definition just a terminology which used for the sake of communication in everyday life but in reality they do not exist everything in ultimate sense everything is made up of these five aggregate that we call as being when we analyze into very detail we cannot find where there is I where there is me where there is mine just only a heap or a mass of aggregate it's only aggregate of matter feeling sensation perception memory
mental formation, disposition, or consciousness. That is all we have. That is why the Buddha said, do not cling on these concepts. Do not cling on these 5 aggregate. When you cling on the 5, each of any 5 aggregate, it will be conducive to suffering. For example, when you are attached on your rupa, on your form, on your body, physical body, what will happen? A lot of problem arising based on your own egoism. Okay, this is my phone. Don't touch my phone. Don't steal my phone. Okay. Okay, this is my sleeping time. Don't bother me. You see, everything is what? Egocentric. Everything is upadana, clinging. Because we believe there is I, there is me. That is why we always think that other cause disturbances to ourselves. But when we remove this word, this concept from our mind, there will be nothing. So only the 5 aggregate, only a group of clinging that we hold on to beings, somebody, this person or that person, this thing or that thing make me happy or unhappy. This is just a memory that we have experienced from our past experiences. So this experience, it is stored in our memory, right? Because sanya, the third aggregate, sanya. And then sankhara is the aggregate of reacting. And also it almost similar to the word karma. When we react, we create karma, whether bad or good. It depends on our intention. If the intention is good, it's gonna create a good karma. We call punya or kusala. When we have a bad intention from the mind, so it will produce 2 bad result, bad karma as a kusala. ចង់និយាយថាដូចសញ្ញាអញ្ចឹងវាគ្រាន់តែជាការចងចាំនៅបទពិសោធន៍ពីអតីតទៅទៀតដែលយើងវិភាគវែកញែកទូទាត់លត់សោយឲ្យអស់ទៅវាអត់មានត្រង់ណាដែលជាតួយើងដែលជាអញដែលជារបស់អញគេរបស់គេវាគ្រាន់តែជានាមបញ្ញត្តិដែលយើងបង្កើតដើម្បីងាយតំណាក់តំណងគ្នាអញ្ចឹងណានាមបញ្ញត្តិសត្យបញ្ញត្តិអីហ្នឹងទៅណាប៉ុន្តែដល់យូរទៅយើងនាំគ្នាចាប់ដើមជាប់ចម្ពាក់ថាវាដូចជាមានយើងមានគេពិតប្រាកដដល់ពេលយើងប្រកាន់មមនៅក្នុងតួបញ្ញខណ្ឌហ្នឹងទៅបញ្ហាច្រើនឡើងវាកើតឃើញទេចំនួនឆ្លោះទាស់ទែងសេចក្តីទុកដោយសារតែតួខ្លួនហ្នឹងការប្រកាន់មមក្នុងតួខ្លួនក្នុងបញ្ញខណ្ឌហ្នឹងណាទីហោថាដូចយើងអញ្ចឹងយើងមិនពេញចិត្តរឿងអីមួយយើងជួបរឿងហ្នឹងឧទាហរណ៍ថាយើងចង់នៅស្ងប់ស្ងាត់ដល់គេមកលោឡាគេតម្លង់យើងរៀនមិនកើតយើងសឹងមិនកើតយើងខឹងហ៎ជាទូទៅយើងច្រើនតែមានចិត្តថ្នាំងថ្នាក់ហើយណាតោសៈឬក៏បញ្ចេញមិនបញ្ចេញមិនដឹងទេអាស្រ័យលើការអប់រំចិត្តរបស់បុគ្គលរៀងខ្លួនប៉ុន្តែធម្មតាក៏លួចអន់ចិត្តដែរមែនទេកាលណាគេមករំខានយើងអត់ពេញចិត្តរឿងហ្នឹងយើងប្រកាសជាតោសៈហើយអញ្ចឹងហេតុអីបានជាយើងមានតោសៈហ្នឹងមកពីយើងគិតថាវាមានគេជាអ្នករំខានហើយវាមានយើងជាអ្នករងគ្រោះដល់ពេលយើងដកតែពាក្យយើងពាក្យខ្ញុំពាក្យគេពាក្យអញហ្នឹងទៅដែលយើងសិក្សាតាមបរមត្ថធម៌ថាវាអត់មានអ្វីដែលជាតួខ្លួនដើម្បីឲ្យយើងប្រកាន់ណាវាគ្រាន់តែជាសំឡេងអីគ្រាន់តែជាសំឡេងទៅគឺណា hearing just hearing nothing no reaction don't react blindly simply hearing just hearing tasting just tasting seeing just seeing touching just touching feeling just feeling that's all do not attach on anything concerning with these 5 aggregate for example when you see a good shape so beautiful so what at that time what happens to your mind attachment right you attach because there is a form coming into contact with your eye base and then your sanya your perception you perceive information owing to your past experience that this kind of shape is very beautiful and I like it like that so this it will send the information to your mind your thinking and your mind started to cognize and then this sankhara the 4th aggregate the number 4 one sankhara
it reacts. It reacts when you perceive a happy feeling or a happy information from through your eye or through your ear, and then it react or it create as a happy karma. But if this happy feeling or pleasant feeling attached with the lust, or we call it a sensual desire or sensual pleasure, it will create a bad karma because it related or it concerned by attachment. And we as long as we have studied already that attachment is the root cause of suffering in the second noble truth. So when we want to get rid of all suffering in our life, we have to learn how to train our mind each and every day, each and every second, by restraining our six senses, our six sense doors. What does it mean, restraining? គណៈបរិញ្ញាមុនហ្នឹងសង្រួមបើយើងចង់ការពាររារាំងកុំឲ្យអកុសលចិត្តវាកើតឡើងវាចូលក្នុងសន្តានចិត្តរបស់យើងបានគឺយើងត្រូវតែអប់រំចិត្តជាប្រចាំទេណាអប់រំចិត្តហ្នឹងយ៉ាងម៉េចការរៀនធម៌ហ្នឹងយើងរៀនទេប៉ុន្តែបើយើងអត់យកមកអនុវត្តវាមិនដឹងថាយកទៅទប់ស្កាត់ការពារគ្រឿងសៅមងនឹងមិនបានគឺថាយើងតួខ្លួនយើងបញ្ញខណ្ឌយើងមានហើយប៉ុន្តែយើងក៏មានផ្លូវប្រហែលទៀតអាយតនៈយើងមានប៉ុន្មាន6ដែលជាផ្លូវនាំចេញនាំចូលនៅបាបហើយនឹងបុណ្យហើយនឹងបាបវានៅតែក្នុងខ្លួនយើងដោយសារអីព្រោះរបស់ហ្នឹងវានៅជាប់ក្នុងខ្លួនយើងមានអីខ្លះ I ear nose tongue body mind this is the six sense doors ភ្នែកត្រចៀកច្រមុះអណ្ដាតកាយចិត្ត6នឹងឯងដែលជាទ្វារនាំចូលទៅនៅបាបឬក៏បុណ្យណាឧទាហរណ៍មិញហ្នឹងនិយាយមួយថ្ងៃមិញដូចភ្នែកឃើញរូបបើរូបហ្នឹងជាទីពេញចិត្តណាសបាយត្រេកអរចូលចិត្តទៅវាជាប់ចម្ពាក់បែបកាមគុណទៅបាបមកគាត់តែឃើញអញ្ចឹងទៅព័ត៌មានវាបញ្ជូនមកកំណត់ដឹងអូនេះរូបស្អាតជាប់ចម្ពាក់ភ្លាមណាកិលេសកើត attachment ហ្នឹងតណ្ហាហ្នឹងមានណាកើតបាបអកុសលមកពេចភ្លាមហ្នឹងពេលដែលយើងអត់ចេះសង្រួមអញ្ចឹងហើយបានប្រពុតបង្រៀនយើងឲ្យចេះសង្រួមឥន្ទ្រីទាំង6សង្រួមភ្នែកណាយើងអត់អាចទៅកំចាត់បងនៅរបស់ខាងក្រៅនឹងបានប៉ុន្តែយើងអាចទប់ខ្លួនយើងបានយើងអាចហាមគេមិនឲ្យនិយាយបានទេប៉ុន្តែយើងអាចបិទតិចខ្លួនយើងបានណាដោយថាយើងឮសំឡេងអ្វីមួយដែលមិនជាទីគាប់ចិត្តយើងថ្នាក់យើងអន់ចិត្តអញ្ចឹងទៅប៉ុន្តែនៅពេលដែលយើងពិចារណាថាសំឡេងគ្រាន់តែជាសំឡេងឮគ្រាន់តែជាឮអត់មានជាសត្វអត់មានជាបុគ្គលអត់មានជាអញអត់មានជាគេឮគ្រាន់តែជាឮប៉ុណ្ណឹងទៅយើងអត់ជាប់ចម្ពាក់ជាមួយនឹងការឮដល់ពេលយើងឡៃតែវិភាគអានេះរំខានអញណាមានអានេះមានអាអញដោយសារអីឧបាទានមកពីយើងប្រកាន់មមថាវាមានអញវាមានគេអញ្ចឹងវាចេះតែបង្កើតបញ្ហាដាក់ខ្លួនឯងរហូតតែនៅយើងពិបាកធ្វើទេណាពិបាកប៉ុន្តែបើយើងមិនអប់រំរឿយយើងអាចចេញអំពីសេចក្តីទុក្ខបានទេអញ្ចឹងហើយថាការអប់រំចិត្តហ្នឹងសំខាន់មែនទែនទៀតហើយអប់រំហ្នឹងភាវនាជារឿយមិនមែនគ្រាន់តែអប់រំនៅសាលានៅក្នុងវត្តទេគឺថាមានប្រកដីរក្សាចិត្តរបស់យើងទប់ស្កាត់នៅបាបអកុសលហ្នឹងកុំឲ្យវាចូលតាមទ្វារទាំង6ហ្នឹងតាមរយៈទ្វារភ្នែកសង្រួមភ្នែកទៅតិចសង្រួមតិចច្រមុះកុំជាដើរហិតក្លិនពេកណាហិតក្លិនចង់និយាយថាដល់កន្លែងណាស្អុយយើងទៅប្រតិកម្មភ្លាមបើតាមបទពិសោធន៍យើងក្លិនអីស្អុយម៉េះនៅប៉ុណ្ណឹងខឹងបាត់គាត់ទៅលឺក្លិនធំក្លិនដែលមិនជាទីពេញចិត្តយ៉ាងម៉េចទេຕົកបាត់ឃើញទេដល់ពេលក្លិនក្អូបណាក្អូបឯងដើរហិតតាមនៅពីក្មេងគេណាធ្លាប់ដេញហិតតាមឡានម្ដងណាធំសាំងឈ្ងុយដើរហិតអាហ្នឹងក៏ຕົកដែរពីព្រោះយើងមានការជាប់ចម្ពាក់វត្ថុជាទីពេញចិត្តប៉ុន្តែសួរថាការជាប់ចម្ពាក់ហ្នឹងវាបានវាអត់បានតិចទៅវារលត់ទៅបាត់ទៅយើងក៏កើតຕົកដោយសាររបស់វាប្រែប្រួលមិនទៀងទាត់ណាអញ្ចឹងហៅហែវែងឆ្ងាយនេះដូចម៉ោងបរៀនធរណាដូចមិនមែនរៀនអង់គ្លេសតោះលះចូលសភៅ Okay we come back to the book Okay now we turn yesterday where were we page 15 okay page 15 we only finished the first paragraph very slow study okay
When these conditions are analyzed one by one, we can see how painful they are. Every one of us has to face these conditions in our journey through life. Impermanence is a universal fact. There is nothing born or conditioned which is not subject to this universal law. Hence, the logic of the Buddha saying that whatever is impermanent is also painful or suffering. So, even the so-called pleasures end in pain. This proves the truth of the statement that all conditions of life based on attachment are painful. Yeah, the first noble truth តោះយើងបកប្រែពីក្រោយយ៉ាងវិញ When this condition ប្រែថាម៉េចទៀត condition ប្រែម៉េចទៀត condition ប្រែថាលក្ខខណ្ឌក៏បានប្រែថាស្ថានភាពទាំងនេះ ស្ថានភាព or លក្ខខណ្ឌ You know how to write Khmer? No. Okay, so you can write in your own pronunciation then. Yeah. លក្ខខណ្ឌ yeah លក្ខខណ្ឌ or ស្ថានភាព condition analyze ប្រែថាវិភាគណាយើងយកមកញែកទូទាត់បំបែកភាគមកមិញដូចកណាបំបែកបញ្ញខណ្ឌ 5 មិញអញ្ចឹងណាយើងអាចបំបែកបានណាទៀតមិនដំបងបំបែកឲ្យបាទៀនសិនលះអស់ការប្រកាន់ទៅបញ្ញខណ្ឌហ្នឹងគង់ឲ្យលុតឯងអត់ចាំបាច់ទៅកំចាត់បញ្ញខណ្ឌអីកំចាត់តែឲ្យបាទៀននេះលះតែការប្រកាន់ហ្នឹងទៅអាក្រោមពីហ្នឹងដួលទាំងអស់អត់បាច់វាយទេណាអានេះដួលរៀបនេះវាយតែមេខ្លាំងវាយតែញ៉ាកដាលនេះអានេះដួលអបាទៀនហ្នឹងមេខ្លោងគេតែហ្មងមិនចឹងទៀតបាទៀនហ្នឹងខ្លាំងណាសរុប When these conditions are analyzed one by one, we can see how painful they are. នៅពេលដែលយើងវិភាគឬក៏ណានៅពេលដែលស្ថានភាពឬលក្ខខណ្ឌទាំងអស់នេះត្រូវបានយកមកវិភាគវែកញែកម្ដងមួយ one by one ណា we can see យើងអាចយល់យ៉ាងច្បាស់ថា how painful they are យើងអាចយល់ថាសេចក្តីទុក្ខប៉ុណ្ណាទៅនេះអាដីអាហ្នឹងវាតាក់ទងនឹងបញ្ញខណ្ឌមិញហ្នឹងតាក់ទងជីវិតហ្នឹងណានៅពេលដែលយើងយករឿងរ៉ាវទាំងអស់ហ្នឹងរឿងតាក់ទងនឹងបញ្ញខណ្ឌហ្នឹងមកវិភាគឲ្យបរិយាយឲ្យពឹស្ដារទៅទើបយើងឃើញថាវាគឺជាសេចក្តីទុក្ខមែនណា Every one of us has to face this condition in our journey through life. Every one of us យើងគ្រប់គ្នា has to face ត្រូវតែជួបប្រទះ has to ទៀតជួបត្រូវតែ face ជួបប្រទះឬក៏ប្រឈមយើងគ្រប់គ្នាត្រូវតែជួបប្រទះនៅស្ថានភាពឬក៏នៅស្ថានភាពទាំងអស់នេះនៅក្នុងដំណើរជីវិត In our journey through life journey is ដំណើរ life is ជីវិតក្នុងបរិញ្ញាខ្មែរទេដំណើរជីវិត Yes okay yeah you learn little by little okay then you will know more and more a lot យើងគ្រប់គ្នាត្រូវតែប្រឈមនៅស្ថានភាពបែបនេះនៅក្នុងដំណើរជីវិតរបស់យើង Impermanence is a universal fact or a universal law អនិច្ចំភាពមិនទៀងការប្រែប្រួលជានិច្ចហ្នឹងគឺជាអីគេទៀតសច្ចធម៌សកល universal វាទូទៅ common to every one of us regardless of what nationality or background impermanent is a universal fact ណាអនិច្ចលក្ខណៈធម៌ឬក៏ភាពមិនទៀងការប្រែប្រួលហ្នឹងគឺជាសច្ចធម៌សកល There is nothing born or condition which is not subject to this universal law
there is nothing มันមានអ្វីមួយដែលកើតឡើងបន or condition ឬក៏ស្ថានភាពអ្វីមួយ which ដែលកើតឡើងហើយណា condition ហ្នឹងគឺអ្វីដែលវាមានហើយឬក៏សង្ខារធម៌ហ្នឹងទៀតណាអ្វីដែលតាក់តែងហើយហ្នឹង which is not subject to this universal law ដែលថាវាមិនស្ថិតនៅក្រោមអំណាចនៃច្បាប់ធម្មជាតិច្បាប់សកលនោះទេ subject to what does it mean subject to ណារៀនកាត់ហើយតាំងមុនកាត់ហើយមុខតែនឹងជួបណាមុខតែនឹងជួបឬក៏កណាងាយនឹងទទួលកន្លែងនេះយើងប្រែមកណា there is nothing born มันមានអ្វីមួយដែលថាកើតឡើងហើយឬក៏តាក់តែងឡើងហើយ condition ណាតាក់តែងឡើងក៏បានអាស្ថានភាពដែលមានហ្នឹងណាតាក់តែងឡើងហើយ which is not subject to this universal law ដែលมันត្រូវយើងកន្លែងនេះយើងប្រែថាมันត្រូវឬក៏มันស្ថិតនៅក្រោមអំណាចឬក៏มันទទួលរងហ្នឹងมันមានន័យថាអញ្ចឹងมันទទួលរងនៃច្បាប់ធម្មជាតិមានន័យថាអ្វីៗទាំងអស់ហ្នឹងវាតាក់តែងឡើងហើយសង្ខារធម៌ទាំងឡាយដែលកើតមានហើយវាតែងស្ថិតនៅក្រោមអំណាចនៃច្បាប់ធម្មជាតិ3ហ្នឹងអនិច្ចំទុក្ខអនត្តាណាអញ្ចឹង subject to កន្លែងនេះណាព្រះអង្គអាចប្រែថា subject to ស្ថិតនៅក្រោមអំណាចនៅក្រោមអំណាចនៃច្បាប់ធម្មជាតិទាំងអស់យល់ទៅសពេសង្ខារាអនិច្ចាតិសង្ខារធម៌ទាំងឡាយមិនទៀងអញ្ចឹងណាជាទុក្ខជាអនត្តាអញ្ចឹងមានន័យថាអ្វីទាំងឡាយណាដែលកើតឡើងហើយគឺកិច្ចអត់ផុតអំពីច្បាប់ធម្មជាតិទេវាស្ថិតនៅក្រោមការត្រួតត្រារបស់ធម្មជាតិទាំងអស់ណាស្ថិតនៅក្រោមអំណាចនៃច្បាប់ធម្មជាតិទាំងអស់អញ្ចឹងដូចរឿងបុគ្គលដែលធ្វើល្អធ្វើអាក្រក់អញ្ចឹងទោះបីជាថ្ងៃហ្នឹងអត់បានទទួលទោសនៅក្នុងថ្ងៃហ្នឹងឬជាតិហ្នឹងក៏ដោយក៏កិច្ចមិនផុតពីជាតិខាងមុខទៀតនឹងត្រូវមកទទួលរងកម្មនឹងដដែលពីព្រោះកម្មនេះគឺជាច្បាប់ធម្មជាតិមានន័យថាបុគ្គលណាសាងអ្វីនឹងជួបរឿងហ្នឹងកិច្ចអត់ផុតទេកម្មក៏ជា universal law មិនអញ្ចឹងទេណាទង្វើដែលយើងបានធ្វើហើយទោះបីថាយើងជឿយ៉ាងម៉េចក៏ដោយយើងជឿថាវាមិនកើតឬមិនកើតក៏ដោយមិនកើតក៏ដោយនោះគ្រាន់តែជាទស្សនៈរបស់យើងប៉ុន្តែធម្មជាតិច្បាប់ធម្មជាតិគឺឲ្យផលអត់ដែលអយុត្តិធម៌ទេយើងធ្វើខុសថ្ងៃហ្នឹងមិនទាន់ទទួលថ្ងៃហ្នឹងគង់ទទួលថ្ងៃណាមួយដដែលទោះបីជារត់គេចផុតពីសំណាញ់ច្បាប់ក៏នៅជួបអីគេទៀតស្ថិតនៅក្រោមអំណាចនៃច្បាប់ធម្មជាតិតុលាការសកលណាតុលាការយុត្តិធម៌ចក្រវាលណាសកលណាច្បាប់សកលណាណាទៀតអហោសកម្មហ្នឹងចង់និយាយថាអាហ្នឹងវាមានតាក់ទងនឹងយើងហើយនឹងតាក់ទងនឹងគេដែរដូចទីហោថាអហោសកម្មខ្លះយើងគេធ្លាប់ធ្វើខុសមកលើយើងអញ្ចឹងទៅដល់ពេលយើងអត់ប្រកាន់ទោសយើងផ្សាយមេត្តាកុំឲ្យមានកម្មពាវរាកម្មពាទាំងឡាយដែលគេធ្វើមកយើងមកលើខ្ញុំធ្លាប់ធ្វើឲ្យខ្ញុំឈឺចាប់ក្តីរងទុក្ខក្តីខ្ញុំសូមអហោសកម្មឲ្យអ្នកទៅចោះកុំឲ្យមានកម្មពាវរាអញ្ចឹងណាប៉ុន្តែជាក់ស្ដែងរឿងកម្មហ្នឹងវាមិនមែនស្ថិតនៅតាមការអធិដ្ឋានឬការតាំងចិត្តរបស់យើងយ៉ាងណាទេវាប្រព្រឹត្តតាមអំណាចរបស់វាយើងអត់យល់អចិន្ត្រៃយ៍ណាប៉ុន្តែគាត់ថាកម្មខ្លះវាតូចពេកបើបុណ្យយើងវាមានទម្ងន់ខ្លាំងបុណ្យវាបន្តឲ្យផលរហូតអាបាបដែលទូចហ្នឹងវាអត់មានឱកាសចេញមកឲ្យផលយូរទៅវាអាចរលឹងដាច់ឬក៏មានដែរអហោសិកម្មមាននៅក្នុងបងដែលឃើញសភៅខ្ញុំណាបកប្រែសភៅកម្មអ្នកសាងលោកហ្នឹងសភៅហ្នឹងនិយាយល្អនិយាយទៅពីកម្មសុទ្ធហ្មងកម្ម the real creator សភៅជនជាតិភូមិណាបកប្រែហ្នឹងសភៅអភិធម្មកណាកណាហ្នឹងក៏កាត់ផ្ដាច់កណាវាអត់មានឱកាសឲ្យផលហ្នឹងហើយបងនិយាយចំណុចហ្នឹងគឺចង់និយាយថាដូចក្នុងលក្ខន្តិកៈថានៅពេលដែលសម្រេចជាព្រះអរហន្តសម្រាប់ធម្មសោតាហ្នឹងវាបិទអបាយភូមិបាត់ហើយអញ្ចឹងទៅវារួចផុតអំពីអាកម្មហ្នឹងអាហ្នឹងក៏នៃក្នុងអហោសិកម្មដែរណាដូចកណានិយាយមិញហ្នឹងវាចូលកំពុងតែចូលទៅចំណុចហ្នឹងហើយចង់និយាយថាកម្មខ្លះវាទូចពេលឧទាហរណ៍ថាយើងឃើញគេសម្លាប់សត្វយើងក៏នឹកចិត្តត្រេកអរតាមវាបន្តិចណាប៉ុន្តែយើងអត់បានយកអារម្មណ៍ហ្នឹងទៅសន្សំរឿយទេចឹងកម្មហ្នឹងវាអត់សូវមានទម្ងន់ណាវាស្រាល
vì chỉ là hụt cả cam sral chân tới hay đọc về tầm ngôn bon để dân phơi chởn pe chùm ra ở bờ chật phía bên này chỉ 100 tới vì miền tầm ngôn kháng dân đi để cho mỗi bon là hốt đó chân tới bạp nó miền là cam mà nhảy giờ này ắt khóc này bị riêng đôi sạt câu và ông priệp á nè bon năng bạp đôi câu màu câu sò chẳng á bờ này giờ pi pe và lia để trời oi phall là năng về việc hiện từ tam năng từ tam chật trồng cào tiết thì họ tha mình đâu để slap tới tới cao nơi tì na môn nè tới khang ruộng môn rồi tới khang than sau cái tệ môn chẳng á anh vợ ông tha vì mình tiên đấy mình bật cọt than nhẹ thôi bần chờ nắng slap tới thời tiên là tới cao than xu móng cọt thì hay cái mình bật cọt than nhẹ để phơi bạp mà chỉ vật nắng slap tới từ cao than ruộng môn cọt mền này anh ấy còn dây môn cối nữa còn than nó là môn còi nắng dây rương này cái rương tẹt tông năng phơi chật để dân hai thằng mẹ rana sân lại chỉ vòn là chật đó chật trong còi để riệp năng slap năng dân kịch từ nà miền rương chờ là năng trong một ông tiệp lấy cô mai cô so chứ thì họ tập tụ bay cô so miền chùm nuôn chờ cô so nó cứ bẩn cô mai cứ bạp so chờ chiêng mến bên tay bà mai về nơi chật là bọn phía là về cái bà cầu tới về ai đột chân bàn mônอย่างใดchứ nè rưỡi cô tha tụi bây giờ cô so pin nâng từ trên mặt phía cái đôi tay bà cô mau nắng vì đâu khỏi cái bên tay vì miền cầm lăng khăng như cái vỏ bốc tùm lia trên từ môn cái bàn anh nắng tiệp đôi chiếc rượu cam rửa anh ăn từ đây giờ cam chẳng thơ là o mà chịu vất đó là đại anh ăn từ đây giờ cam nè môi miệt tổ khiết bệ tổ khiết và bài xăng rưỡi cô nè ở han từ lô hạt nhang lô hạt từ bát ấy là han chân tới còn là bon là linh mong nè chẳng tới riêng bon bằng bạp nắng vì mình chỉ bị say được bảo vật thuật chân dân ấy bên đây còn là dân sắc xa tam công ty tam mấy dân ai bị phê bàn khạc nè ai vô bàn khạc nè vô lên nè nè mong mà này tôi mong xin tập bài đầu tiên này mong riêng thò thì ông lễ những bàn từng bàn từng riêng thò phong bàn từng riêng ông lễ hay ông lễ thò riêng bàn chùm này hay bàn bon đến á vô hiện thọ tới cao bền nhá chẹt lá báp cầm prang bật sừng ruộng nè bạn để bắt với luôn này là o there is nothing born là mình phải rồi thấy mình miền là vầy muối rồi cóสถานการณ์មួយដែលថាវាមិនស្ថិតនៅក្រោមអំណាចនៃច្បាប់ធម្មជាតិនោះទេនៃច្បាប់សកលនោះទេណា hence តែតែមិន hence យើងជួបថ្ងៃមុនហើយព្រោះហេតុនោះព្រោះហេតុដូច្នេះ the logic of the Buddha saying ណាតកវិជ្ជានៃណាពាក្យទូមានរបស់ព្រះសម្មាសម្ពុទ្ធ logic ហ្នឹងតកវិជ្ជាណានិយាយអំពីហេតុនិងផលណាការបញ្យល់របស់ពុទ្ធហ្នឹង the Buddha saying ហ្នឹងគឺពុទ្ធតម្រាស់ហ្នឹងទេណា say និយាយហ៎ណាដល់ពេលយើងដាក់ the Buddha saying មានន័យថាពុទ្ធតម្រាស់ដែលតាក់ទងទៅនឹងកម្មផលហ្នឹងតាក់ទងទៅនឹងតកវិជ្ជាហ្នឹង that whatever is impermanent is also painful អ្វីណាដែលវាមិនទៀងអ្វីនោះគឺជាទុក្ខ Is it true Mister Is it true whatever is impermanent is painful right Personally I would agree yeah yes yeah pleasant, yeah you are sad that it ends yeah for example for example now we are young we are strong right we are very energetic and we feel happy because we can go everywhere we want. But one day, because everything keeps changing each and every moment, so we become old age, we become aging, and we become decay, cannot go wherever we want to go. This is also suffering, right? This is suffering due to impermanence. For example, you love someone and you want that person to take care of you or to think of you most of the time. But maybe today they do so to make you happy, but next day you cannot guarantee that things will be the same, you know. Yeah, because even the cells in our body keeps dying each and every moment. It keeps changing all the time. So also our mind also changing each and every moment. Very fast, very quick, you know. Yeah, so quick. So even the so-called pleasure end in pain. ដូចគ្នាសំបីតែណា even សំបីតែ the so called pleasure អ្វីដែលយើងហៅថាសេចក្តីសុខនេះ pleasure ណា the so called pleasure អ្វីដែលយើងហៅថាសេចក្តីសុខហ្នឹងក៏ត្រូវបញ្ចប់នៅក្នុង
ទុកដូចគ្នាណា pleasure សេចក្តីសុខសប្បាយរីករាយហ្នឹងក៏ត្រូវបញ្ចប់ដោយទឹកភ្នែកដូចគ្នាសប្បាយថ្ងៃនេះសោចហិហៈថ្ងៃនេះស្អែកយំទឹកភ្នែកលហិលហាមណា changing right ចេញទឹកភ្នែក changing each and every moment today we smile tomorrow we cry today we born tomorrow we die កណាណាយល់អំភើបរំភើបណារំភើបពេកពេលរំភើបហ្នឹងមិនមែនសុទ្ធតែជាសេចក្តីទុកទាំងអស់ណាទៀតរំភើបហ្នឹងហេតុតែបានជាយើងចេញទឹកភ្នែកយ៉ាងអីហ្នឹងណាជាងការដោយសារនឹកឃើញនៅអញខានជួបជួយនឹកណាអានឹកហ្នឹងមិនមែនសុទ្ធតែសុខទាំងអស់ណានឹកហ្នឹងដោយសារស្ដាយឬខកចិត្តដែលខានជួបយូរដល់ចឹងទៅអាទឹកភ្នែកហ្នឹងគេថាវាសុបាយផងវាយំផងអញ្ចឹងអាយំហ្នឹងវាមិនមែនសុទ្ធសុបាយទាំងអស់វាលាយទាំងទុកវាលាយទាំងការសុបាយចិត្តជាមួយគ្នាហ្នឹងទៅជន់ណាអូខេតោះទៅទៀតអញ្ចឹងសម្បីតែអ្វីដែលយើងហៅថាសេចក្តីសុខហ្នឹងក៏វាត្រូវបញ្ចប់នៅក្នុងទុក disprove the truth of the statement ណាចំណុចនេះបញ្ជាក់ឬក៏ជាភស្តុតាងយ៉ាងច្បាស់ដែលនិយាយតាក់ទងនឹងឯគេនេះ statement ហ្នឹងគឺណា clear ដែលយើងសិក្សាមកពីសេចក្តីទុកទី1នោះប្រមាណពាក្យទេ passage the same statement ហ្នឹងមកពាក្យ passage យើងរៀនហើយតើណា yes statement yeah passage yeah a quotation តាក់ទងនឹង first noble truth ហ្នឹងដែលយើងនិយាយពី life is subject to suffering អញ្ចឹងណា now this is the noble truth of suffering birth is suffering ហ្នឹងគេហៅ statement ហ្នឹងណាអញ្ចឹងចំណុចនឹងហើយដែលបញ្ជាក់អំពីណាសេចក្តីទុក្ខដោយដែលយើងបានរៀបរាប់មកហើយថាណា that all conditions of life based on attachment are painful all conditions of life គ្រប់ស្ថានភាពទាំងអស់គ្រប់ស្ថានភាពទាំងអស់គ្រប់លក្ខខណ្ឌទាំងអស់នៅក្នុងជីវិត all conditions of life if based on attachment it will be resulting in pain in suffering so the important word is attachment that need to be removed attachment or clinging or grasping ចឹងមិនចំណុចចុងក្រោយនេះ all conditions of life based on attachment are painful មើលកត់អានឹងឲ្យធំមួយហើយឲ្យចងចាំទាំងអស់គ្នាទាំងញាតិញោមអ្នកសិក្សាតាមអនឡាញក្តីណាព្រះអង្គទាំងអស់អង្គក្តីកាត់ clear ហ្នឹងឲ្យចងចាំឲ្យជាចំណុចដែលយើងយកទៅរំដោះខ្លួនណាទៀតណារំដោះចេញពីសេចក្តីទុក្ខគ្រប់យ៉ាងអំពីសង្សារវដ្តហ្នឹងគឺសំខាន់ណា clear ហ្នឹង all condition of life based on attachment are painful are suffering ចងចាំហ្នឹងឲ្យច្បាស់ទេណានេះសំខាន់ជាងគេនេះ attachment នេះដែលយើងត្រូវតែលះបង់នេះសេចក្តីទុក្ខទាំងអស់វាកើតមកពីអាហ្នឹងតែមួយទេឃើញទេ attachment ហ្នឹងស្មើនឹងពាក្យអីខ្លះទៀតតណ្ហាឧបាទានគេប្រើពាក្យហ្នឹងអាហ្នឹងវាពូជតែមួយណាទៀត thirst ណា thirst ក៏តណ្ហា craving ក៏តណ្ហាគឺណាអញ្ចឹងសំខាន់នេះគឺ attachment នេះ all condition គ្រប់ស្ថានភាពទាំងអស់នៃជីវិតរបស់យើងណាកាលណាមានមូលដ្ឋាន based on មានមូលដ្ឋានឬក៏ថាឲ្យតែជាប់តាក់ទងជាមួយនឹង attachment អតណ្ហាអបាទានហ្នឹងគឺថានឹងនាំមកនៅសេចក្តីទុក្ខតែហ្មង See Mr. now you can see the three phrases the three words all conditions of life
If based on attachment, painful. So please remember ណា please remember សូមចងចាំទាំងអស់គ្នាច្បាស់ណា remind yourself as always remind yourself if you want to be always happy please remember this phrase the root cause of all suffering in any conditions of our life if you really want to be happy and peaceful don't forget to get rid of this attachment ខ្វែងវាមកណាធ្វើម៉េចរៀនលះវាបានទេណា yeah you have to learn to uproot this remove this only then this will cease automatically this will fall down collapse automatically because this is like a root when you take out the root the tree will automatically die you see it's like a tree result the result achieved by the cause that is root is the cause then it will give result to tree to fruits to leaves or something so we cannot get rid of the result like now we are having this life we cannot suicide we cannot kill ourselves to be happy to get rid of suffering but we can be happy by killing or removing the root cause of the suffering please remove the root so this is very important message for all of you today all conditions remember all conditions of life គ្រប់ស្ថានភាពទាំងអស់ក្នុងជីវិត based on បើសិនជាណាឲ្យតែជាប់ជាពាក់ជាមួយនឹងតណ្ហាបាទាននឹងហើយទៀតប្រកាសជាទុកហើយអញ្ចឹងចង់រៀនលះសេចក្តីទុករៀនលះអាហ្នឹងទៅរៀនលះអាឫសគល់នៃសេចក្តីទុកហ្នឹងគឺតណ្ហាជាប់ពិបាកទេណានិយាយងាយប៉ុន្តែលះពិបាកស្រឡាញ់អីជាប់នឹងយើងហ្នឹងមានអីជាប់នឹងមានដៃជាប់ជាពាក់នឹងដៃមានភ្នែកជាប់ភ្នែកមានធ្មេញជាប់ធ្មេញអាឈឺទៅក៏ធ្វើយើងជាប់រវល់ពិបាកចិត្តជាប់ជាពាក់ស្រឡាញ់ជាប់ស្អិតណាមានមុខទៅជាប់ជាពាក់នឹង make up តុបតែងស្អិតស្អាងនឹងអូយគ្រប់សពមានស្អីជាប់នឹងនោះយើងកាលមុនមិនទាន់មានកូនគិតថាអូយរោមានប្តីមានប្រពន្ធទៅបានកូនគេលោស្រួលមានកូនប្រើតវងតកូលប៉ុន្តែពេលមានកូនទៅយ៉ាងម៉េចទៀតមានកូនជាប់ក្នុងកូនជាប់នឹងជាប់ដោយការស្រឡាញ់ទៅគឺការជាប់ដោយការរវល់ជាប់ដោយចម្ពាក់នៅក្នុងចំណងផ្សេងដោយការមាននឹងទៀតយើងមានអីគឺរវល់នឹងរឿងហ្នឹងមានអីឈឺនឹងរឿងហ្នឹងមានកាយឈឺជំងឺព្រោះកាយមានចិត្តឈឺជំងឺព្រោះចិត្តដល់ហូតដល់មានវត្ថុក្រៅខ្លួនមានឡានវាចេះឈឺទៀតដល់វាឈឺឡានមានពិបាកចិត្តឡានណាឡានវាអត់មានចិត្តពិបាកចិត្តយើងដដែលហ្នឹងហើយអញ្ចឹងមានអីឈឺហ្នឹងឥឡូវដល់ម៉ោងនេះណាយើងចប់ yeah the first noble truth ends today tomorrow second noble truth okay so thank you very much any question មានសំណួរទេអត់មានសំណួរទុកថ្ងៃក្រោយដែលមានសំណួរ Okay